ជនបុកខ្ញុំបាទសូមគោរពជំរាបសួរលោកគ្រូអ្នកគ្រូសិស្សានុសិស្សទាំងអស់ជាពិសេសបងប្អូនដែលកំពុងតែនឹងត្រៀមក្នុងការប្រឡងទី12វីដេអូនេះដែរពីខ្ញុំបាទដែលជាសិស្សនិទេស A អតីតនិទេស A ពីឆ្នាំ2022មកពីខេត្តសៀមរាបចង់ចែករំលែកតទៅនឹងវិធីសាស្ត្រមួយចំនួនហើយក៏ខ្ញុំនឹងព្យាយាមក្នុងការចេញវីដេអូបន្តទៀតដែរក្នុងវីដេអូនេះដែរខ្ញុំនឹងនិយាយអំពីគន្លឹះក្នុងការប្រឡងចូលនិទេស A ដូចជាយើងដឹងថាវាមានដើម្បីបានផលយើងត្រូវតែមានហេតុក្នុងការផ្ដើមវាតែមានដើមចំក្នុងការធ្វើវាអញ្ចឹងបុគ្គលម្នាក់ឬក៏សិស្សានុសិស្សទាំងអស់ម្នាក់គឺតែងតែមាន talent រៀងៗខ្លួនមានទេពកោសល្យរៀងៗខ្លួនហើយពីខ្ញុំទៅមិនរំពឹងថានឹងត្រូវចំណុចទាំងអស់គ្នាទេក៏ប៉ុន្តែខ្ញុំនឹងព្យាយាមក្នុងការបង្ហាញនៅអ្វីដែលខ្លួនឯងធ្លាប់ឆ្លងកាត់តាមរយៈបទពិសោធន៍ក្នុងការសិក្សាកន្លងមក12ឆ្នាំពីថ្នាក់ទី1រហូតដល់ទី12ហ្នឹងតាមពិតទៅការប្រឡងដើម្បីបាននិទេស A យើងមិនមែនកំណត់គោលដៅតែរយៈពេល2ខែឬក៏3ខែមុនទេដោយសារបងប្អូនចិត្តប្រឡងទី12ហើយក្នុងកំឡុងពេលប្រហែលខែទៅមុខទៀតអញ្ចឹងវាទាមទារនៅការស្វែងយល់ពីឥឡូវមិនថាបងប្អូនទី7ទី8ទី9ទេគឺទី1យើងត្រូវយល់អំពីសារៈសំខាន់នៃការរៀនសិនដើម្បីឲ្យយើងអាចទទួលបាននិទេសល្អយើងត្រូវយល់ថាតើយើងរៀនដើម្បីអីគេរៀននិទេសបាននិទេសល្អដើម្បីអីអញ្ចឹងបានយើងមានកម្លាំងចិត្តក្នុងការរៀនហើយមួយទៀតសោតការដែលយើងរៀនសារៈសំខាន់នៃការរៀនគឺវាជួយឲ្យយើងផ្លាស់ប្ដូរនៅផ្នត់គំនិតការគិតមួយចំនួនដែលដើម្បីឲ្យយើងអាចប្រឡូកនៅក្នុងសង្គមសពថ្ងៃបានហើយជាក់ស្ដែងទៅយើងមើលថាកាលណាតែយើងមិនបានរៀនបានខ្ពង់ខ្ពស់ជ្រៅជ្រះទេការនិយាយស្ដីក៏ដូចជាទង្វើដែលយើងធ្វើទៅវាឆ្កោមហ្មងពេលខ្លះយើងចេះហើយក៏ប៉ុន្តែយើងមិនហ៊ានបញ្ចេញយើងយល់ថាវាធ្វើបែបនេះប៉ុន្តែដោយសារតែកម្រិតនៃការអប់រំយើងទាបការបញ្ចេញនៅសូរស័ព្ទរបស់យើងឬយើងនិយាយទៅថាទឹកមាត់សាបអញ្ចឹងណាយើងទឹកមាត់អត់ប្រៃគេហើយមួយទៀតការរៀនសូត្រទៀតសោតវាអាចជួយឲ្យយើងអាចរស់ដោយខ្លួនឯងបានជាក់ស្ដែងទៅពីខ្ញុំដែលជាកូនកសិករឪពុកម្ដាយខ្ញុំជាកសិករមកពីខេត្តសៀមរាបស្ថិតក្នុងគ្រួសារមធ្យមទៅថាมันលំបាកពេកมันស្រួលពេកខ្ញុំចេញពីសៀមរាបបន្ទាប់ពីប្រឡងជាប់ម្នាក់ឯងមានអង្គមួយបាវខោអាវមួយថងហើយនឹងលុយមួយចំនួនដើម្បីទិញកង់ជិះទៅរៀននៅសាលាភូមិន្ទឆ្នាំទី1តែដោយហេតុថាយើងមានចំណេះដឹងយើងអាចរកការងារបានលឿនយើងអាចធ្វើជាគ្រូបង្រៀន part time បានតាំងពីខ្ញុំរៀនធ្វើការតាំងពីឆ្នាំទី1ឆមាស2ខ្ញុំចាប់ដើមចូលក្នុងការធ្វើជាគ្រូបង្រៀន part time ហើយបានលុយតិចតួចចិញ្ចឹមខ្លួនឯងបានពីនឹងមកមិនលំបាកដល់អ្នកផ្ទះច្រើនហើយមកដល់បច្ចុប្បន្នខ្ញុំក៏ជានិស្សិតដែរប៉ុន្តែខ្ញុំជានិស្សិតឆ្នាំទី3ហើយក៏ខ្ញុំមានការងារក្រៅម៉ោងមួយចំនួនដើម្បីផ្គត់ផ្គង់ខ្លួនឯងរស់ដែរអាហ្នឹងគឺសារៈសំខាន់នៃការរៀនហើយមួយវិញទៀតចំណុចទី2គឺយើងត្រូវកំណត់គោលដៅខ្លួនឯងច្បាស់តើយើងរៀនចង់បានអីគេជាក់ស្ដែងអ្នកនរគ្នាត្រូវយល់ថាក្នុងជីវិតនៃការរៀន12ឆ្នាំឬក៏13ឆ្នាំតាំងមត្តេយ្យមកនិទេសឬក៏បន្ទុកនៅចុងឆ្នាំនេះគឺវាពិតជាសំខាន់បើខ្ញុំវិញខ្ញុំគិតថាបំណាច់តែរៀនហើយមកទោះបីលទ្ធផលមិនបាន A ក៏ប៉ុន្តែខ្ញុំព្យាយាមខំឲ្យអស់អញ្ចឹងខ្ញុំព្យាយាមដាក់គោលដៅខ្លួនឯងខ្ពស់ថាតើខ្ញុំចង់បានអីគេខ្ញុំចង់បាន A ដោយសារតែខ្ញុំមានហេតុផលមួយចំនួនថាដោយសារតែមានអ្នកខ្លះគេនិយាយថាឯងខំរៀនទៅចឹងហើយណាក៏បាន C ហើយណាក៏បាន D ដែរគេអត់ទាំងនិយាយបាន B តែខ្ញុំដាក់គោលដៅខ្លួនឯងស្បត់ក្នុងចិត្តថាខ្ញុំយក A ឲ្យបានអញ្ចឹងគោលដៅខ្ញុំវាជំរុញទឹកចិត្តឲ្យខ្ញុំរៀនមិនចេះហត់អញ្ចឹងទៅហើយមួយទៀតយើងព្យាយាមសរសេរឬក៏យើងអាចថាយើងប្រាប់គោលដៅយើងទៅអ្នកដែលយើងទុកចិត្តបំផុតអ្នកទុកចិត្តមានតែឪពុកម្ដាយតែស្មោះត្រង់ទៅខ្ញុំប្រាប់ម៉ែឲ្យខ្ញុំថាខ្ញុំនឹងព្យាយាមរៀនឲ្យបាន A អញ្ចឹងគាត់ក៏ភ័យដែរគាត់គិតថាចុះអត់បានទៅមិនចុះតែខ្ញុំគិតថាខ្ញុំអត់និយាយអត់ទេគឺខ្ញុំធ្វើឲ្យបានហើយប៉ុន្តែជាក់ស្ដែងយើងកុំយកគោលដៅយើងទៅប្រាប់អ្នកដែលយើងមិនទុកចិត្តពេលខ្លះនៅពេលដែលយើងមិនបានវាគេជន់យើងថែមគេជន់យើងធ្វើឲ្យយើងបាក់ទឹកចិត្តកាន់តែខ្លាំងតែជំរឿនល្អគឺខ្ញុំប្រាប់ឪពុកម្ដាយខ្ញុំហើយឪពុកម្ដាយខ្ញុំគឺជាអ្នកដែលនៅពីក្រៅខ្ញុំទាំងអស់ទោះបីគាត់មិនបានរៀនបានខ្ពង់ខ្ពស់ក៏ប៉ុន្តែគាត់និយាយមកគឺខ្ញុំស្ដាប់តាមខ្ញុំធ្វើតាមក៏បានជោគជ័យដល់សប្តាហ៍ថ្ងៃចំណុចទី3គឺការរៀនខ្លួនឯងជាប្រចាំជាក់ស្ដែងបងប្អូនទី12ខ្ញុំឲ្យស្មោះត្រង់ខ្ញុំអត់ដែលបានរៀនគួរទេមុខជាទាំងប្រមាណដែលយកមកត្រូវប្រឡងគឺខ្ញុំអត់ដែលបានរៀនគួរទេប៉ុន្តែខ្ញុំព្យាយាមរៀនខ្លួនឯងតាមរយៈ YouTube តាមរយៈវីដេអូចែករំលែកក្នុងបណ្ដាញសង្គមមួយចំនួនក៏ប៉ុន្តែសួរថាខ្ញុំអត់រៀនគួរនោះមិនគឺខ្ញុំទៅរៀនសាលារដ្ឋធម្មតាតែខ្ញុំព្យាយាមយកអ្វីដែលខ្ញុំបានយល់ស្វែងយល់មុនគាត់បរៀនតិចៗយកទៅសួរគាត់បន្ថែមហើយបើយើងអត់យល់អ្វីណាយើងព្យាយាមសួរទៅហើយនៅពេលនោះលំហាត់ដែលយើងបានស្រាវជ្រាវមុននោះយើងសួរទៅយើងឆាប់បានចេះជាមុនហើយយើងអនុវត្តបានចេះជាមុនក្នុងករណីយើងរៀនខ្លួនឯងហើយការចំណាយពេលរៀនខ្លួនឯងទៅសោតខ្ញុំមួយថ្ងៃខ្ញុំរៀន4ទៅ5ម៉ោងខ្លួនឯងទាំងអាចតែព្រឹកថ្ងៃហើយនឹងពេលយប់ហើយមានពេលសម្រាកអញ្ចឹងទៅមួយទៀតគឺយើងព្យាយាមបង្រៀនគេរៀនឲ្យដូចបង្រៀនយើងនិយាយឲ្យត្រង់ទៅគឺរៀនឲ្យដូចបង្រៀនការរៀនដូចបង្រៀននេះគឺយើងព្យាយាមចែករំលែកទៅកាន់មិត្តភ័ក្តិដែលរួមចំនួនយើងអាចថាអ្នកដែលគាត់មិនសូវជាយល់មេរៀនខ្លាំងជាងយើងឬក៏អ្នកដែលយល់ស្មើយើងក៏បានព្យាយាមបង្រៀនគ្នាទៅវិញទៅមកធ្វើឲ្យយើងឆាប់យល់មេរៀនខ្លាំងជាងយើងរៀនម្នាក់ឯងម្នាក់ឯងម្នាក់ឯងពេលខ្លះឆាប់ភ្លេចដែរហើយឲ្យស្មោះត្រង់គឺចំពោះខ្ញុំវិញខ្ញុំរៀនខ្ញុំបើមិនបានបរៀនគេគឺខ្ញុំបរៀនបញ្ចូលខ្លួនឯងដែរ
ការបញ្យល់ហ្នឹងគឺដូចនៅខ្ញុំរៀនម្នាក់ឯងអញ្ចឹងអ្នកជិតខាងគេថាអូននឹងកើតអីគេបានឃើញអញ្ចឹងម្នាក់ឯងរហូតអញ្ចឹងតែដល់ពេលខ្ញុំនិយាយអញ្ចឹងវាដឹងអស់សំណើចដែរទាំងដែលខ្ញុំពេលដែលខ្ញុំរៀនខ្ញុំព្យាយាមបញ្យល់ខ្លួនឯងគាត់ឲ្យខ្ញុំបញ្យល់ខ្លួនឯងអានេះបានមកពីណាទៅធ្វើឲ្យខ្ញុំឆាប់ចាំហើយអាចបញ្យល់គេបានដល់ពេលយើងបរៀនទៅមិត្តភក្តិយើងបន្ថែមហើយចំណុចមួយវិញទៀតដែរបងប្អូនត្រូវព្យាយាមក្នុងការរកកម្លាំងជំរុញចិត្តដើម្បីធ្វើឲ្យបងប្អូនរៀនទៅមិនចេះហត់រៀនទៅមិនចេះណាយក្នុងរយៈពេល12ឆ្នាំបងប្អូនរៀនគឺជួបកិច្ចការច្រើនណាស់អញ្ចឹងយើងព្យាយាមរកកម្លាំងជំរុញខ្លួនឯងដើម្បីឲ្យយើងរៀនទៅមិនហត់ហើយអាចបញ្ចប់ទី12បានអញ្ចឹងពីខ្ញុំទៅកម្លាំងជំរុញចិត្តធំបំផុតគឺគ្រួសារឪពុកម្ដាយបងប្អូនគាត់រំពឹងយើងជាក់ស្ដែងខ្ញុំជាកូនពៅក្នុងគ្រួសារអញ្ចឹងទទួលនៅការរំពឹងនឹងច្រើនពីឪពុកម្ដាយពីបងពីប្អូនពីមីមីងនៅជុំវិញខ្លួនយើងអាចនិយាយថាវាជាសម្ពាធមួយដែរក៏ប៉ុន្តែសម្ពាធនឹងគឺជាសម្ពាធដែលជំរុញយើងក្នុងការរៀនមិនចេះហត់រៀនដើម្បីបានអេឲ្យខ្លីទី2គឺលោកគ្រូអ្នកគ្រូហើយនិងមិត្តភក្តិលោកគ្រូអ្នកគ្រូនិងមិត្តភក្តិគាត់បរៀនយើងគាត់ដាក់មនោសញ្ចេតនាជាឪពុកម្ដាយទី2របស់យើងអញ្ចឹងខ្ញុំគិតថាដើម្បីមុខមាត់របស់សាលាដើម្បីលោកគ្រូអ្នកគ្រូក៏ខ្ញុំព្យាយាមក្នុងការរៀនយល់ព្យាយាមយល់អំពីអ្វីដែលគាត់បង្ហាត់បង្ហាញយើងមិនចេះសួរទាល់តែយល់អ្វីដែលយើងបានរៀនថ្ងៃហ្នឹងដើម្បីពេលប្រឡងទៅធ្វើបានលទ្ធផលល្អបញ្ជាក់ចុងក្រោយផងដែរការដែលចែករំលែកនេះគឺគាត់តែជាបទពិសោធន៍តូចមួយទេអ្វីដែលសំខាន់គឺនៅលើអ្នកទាំងអស់គ្នាថាតើអ្នកទាំងអស់គ្នាជ្រើសយកផ្លូវមួយណាសម្រាប់ដើរក្នុងការដើរវាមានច្រើនផ្លូវអញ្ចឹងអ្នកទាំងអស់គ្នាព្យាយាមរកខ្លួនឯងឲ្យឃើញសម្រាប់បីតែរកខ្លួនឯងឃើញរកខ្លួនឯងឃើញមានតែម៉េចចំពោះការរៀនដើម្បីប្រឡងនេះព្យាយាមយល់ថាអ្វីដែលយើងអាចធ្វើទៅរួចមិនមែនយកការវិភាគគេមកអនុវត្តទាំងដែលភ្លេចថាខ្លួនឯងធ្វើអានឹងបានអត់ពេលខ្លះអ្នកនរគ្នាឃើញគេចែករំលែកក្នុងបណ្ដាញសង្គមអ្នកនរគ្នាធ្វើតែតាមអាហ្នឹងពេលខ្លះវាខុសពីអ្វីដែលយើងអាចទទួលយកបានណាគេកម្រិតមួយយើងពេលខ្លះកម្រិត0.5អញ្ចឹងទៅយើងធ្វើតាមគេមិនងាយនឹងបានជោគជ័យទេអញ្ចឹងព្យាយាមរកខ្លួនឯងឲ្យឃើញហើយចាស់ហោចណាស់ក៏បានប្រឡងបាន A ហ្នឹងទុកអួតកូននៅពេលអនាគតដែរអញ្ចឹងពីខ្ញុំទៅមានតែប៉ុណ្្នឹងបើសិនជាមានកំហុសខុសឆ្គងត្រង់កន្លែងណាទៅលើពាក្យពេចន៍ក៏ដូចជាអត្ថន័យមួយចំនួនពីសំណាក់លោកគ្រូអ្នកគ្រូក៏ដូចជាបងប្អូនសិស្សានុសិស្សអាចរិះគន់ដើម្បីស្ថាបនាបានខ្ញុំនឹងព្យាយាមចេញវីដេអូក្នុងបែបនេះនៅពេលបន្តទៀតអរគុណច្រើនជម្រាបលា